ាមាក់មិនគួរបណ្ដោយឲ្យកូនយំរហូតគាំងទេព្រោះអាចប៉ះពាល់ដល់សរីរាង្គខាងក្នុងបាត់ការយំរបស់ទារកជារឿងធម្មជាតិក៏ដោយតែបើយំខ្លាំងនឹងយូរពេកក៏មិនល្អចំពោះទារកដែរព្រោះវាអាចបណ្ដាលឲ្យគាំងដែលជាហេតុនាំឲ្យប៉ះពាល់ដល់បេះដូងទៅវិញកាលណាកូនយំខ្លាំងចរន្តបេះដូងរបស់កូនអាចមានបញ្ហាដោយសារសំឡេងខ្លាំងហើយអុកស៊ីសែនដែលនាំទៅចិញ្ចឹមខួរក្បាលក៏មិនបានល្អពេលកូនយំគាំងអុកស៊ីសែនដែលនាំទៅចិញ្ចឹមខួរក្បាលគឺមិនបានគ្រប់គ្រាន់ហើយករណីនេះយូរយូរទៅអាចប៉ះពាល់ដល់ខួរក្បាលបានពេលកូនផ្ដើមយំសូមប្រញាប់លួងកូនជាបន្ទាន់ជៀសវាងទុកចោលឲ្យយំកាន់តែខ្លាំងហើយប្រសិនបើគាំងខ្លាំងត្រូវប្រញាប់រកជំនួយពីពេទ្យក្នុងករណីដែលកូនគាំងរហូតបាក់សំឡេងដល់ឡើងស្វ័យខ្លួនម៉ាក់ម៉ាក់គ្រប់រូបគួរតែប្រញាប់ទៅមន្ទីរពេទ្យជាប្រញាប់ហើយយើងមិនគួរលើកកូនយកមកអង្រួនឬយកវត្ថុផ្សេងដាក់មាត់និងមិនគួរឲ្យកូនបើកដោះឬទឹកឡើយព្រោះវាអាចធ្វើឲ្យកូនឆ្លក់ឬស្ទះផ្លូវដង្ហើមជាធម្មតាទារកអាចយំគាំងនិងបាត់ទៅវិញដោយខ្លួនឯងក្នុងរយៈពេល30ទៅ60វិនាទីតែបើមានបញ្ហាយំគាំងច្រើនដងក្នុងមួយថ្ងៃអាចមានបញ្ហាអ្វីមួយដូចនេះម៉ាក់ប៉ាត្រូវនាំកូនទៅកាន់មន្ទីរពេទ្យដើម្បីពិភាក្សានិងស្វែងរកមូលហេតុឲ្យបានច្បាស់លាស់អត្ថបទខាងលើនេះគ្រាន់តែជាគន្លឹះសុខភាពដើម្បីចែករំលែកចំណេះដឹងដល់អ្នកម្ដាយដែលមានកូនតូចៗប្រសិនបើអ្នកមានមន្ទិលសង្ស័យឬមានបញ្ហាទាក់ទងទៅនឹងសុខភាពលោកអ្នកគួរទៅជួបពិគ្រោះជាមួយនឹងគ្រូពេទ្យងំមកជូនដោយទឹកដែរធម្មជាតិសាំងត្មងផលិតផលសុទ្ធនាំចូលពីប្រទេសបារាំង